ទោះបីជាសម្រេចបានសន្តិភាពក៏ដោយក៏សន្តិភាពមិនស្ថិតនៅគង់វង្សយូរអង្វែងដែរប្រសិនបើគ្មានការបង្រួបបង្រួមជាតិការផ្សះផ្សាជាតិការផ្សះផ្សាយុត្តិធម៌និងការអភិវឌ្ឍប្រកបដោយជារូបភាពនិងបរិយាប័ន្នតាមរយៈបទពិសោធន៍របស់កម្ពុជាយើងត្រូវខិតខំរកវិធីសាស្ត្រនានានៅក្នុងការធានាសន្តិភាពឲ្យបានយូរវែងនិងចាក់ឫសរឹងមាំនៅក្នុងសង្គមជាតិតាមរយៈការផ្សះផ្សានិងបង្រួមបង្រួមជាតិខ្ញុំចង់គូរំលឹកពីសារៈសំខាន់នៃការជំរុញវប្បធម៌សន្តិភាពនៅក្នុងវប្បធម៌នយោបាយរបស់កម្ពុជាដោយសារតែប្រទេសយើងបានឆ្លងកាត់វគ្គនៃអំពើហិង្សាដ៏កាចាការផ្លាស់ប្ដូររបបញឹកញាប់ដោយមធ្យោបាយមិនប្រជាធិបតេយ្យនិងការសងសឹកឥតឈប់ឈរទោះបីជានៅក្រោយពេលដែលកម្ពុជាបានទទួលសន្តិភាពពេញលេញនៅឆ្នាំ1998ក៏ខ្ញុំនៅតែបន្តអនុវត្តវប្បធម៌សន្តិភាពជាមួយគណៈបកនយោបាយផ្សេងផ្សេងដើម្បីបង្កើតភាពសុខដុមពង្រឹងឯកភាពជាតិការបណ្ដុះលទ្ធិប្រជាធិបតេយ្យយើងទទួលស្គាល់ថាលទ្ធិប្រជាធិបតេយ្យគឺជារបបគ្រប់គ្រងដែលគោរពភាពចម្រុះនិងផ្ដល់មធ្យោបាយដ៏មានប្រសិទ្ធភាពនៅក្នុងការដោះស្រាយនិងគ្រប់គ្រងការខ្វែងគំនិតនយោបាយដោយប្រើសញ្ញាឆ្នោតជាជាងក្របកំភ្លើងនិងអំពើហិង្សាឬការបះបោរបច្ចុប្បន្ននេះកម្ពុជាពិតជាមានគណៈបកនយោបាយច្រើនប៉ុន្តែកម្ពុជាលែងមានក្រុមប្រពៃណីច្រើនទៀតហើយអ្វីដែលសំខាន់នោះគឺអំពើហិង្សាក្នុងពេលបោះឆ្នោតបានរលាយសាបសូន្យតែម្ដងពីឆាកនយោបាយកម្ពុជាបន្ទាប់ពីជោគជ័យនៃនយោបាយឆ្នះឆ្នះនេះជាតតភាពប្រវត្តិសាស្ត្រនៃនយោបាយកម្ពុជាដែលបង្ហាញពីភាពចាស់ទុំខាងនយោបាយនិងការរីកចម្រើននៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានៅលើពិភពលោកពុំមានស្តង់ដានិយមនៃពាក្យប្រជាធិបតេយ្យសម្រាប់អ្វីដែលខ្ញុំយល់ជារួមក្នុងនៃកណ្ដាលគឺថាប្រជាធិបតេយ្យត្រូវមានសន្តិភាពជាបរិយាលក្ខណ្ឌនៅក្នុងពេលមានសន្តិភាពយើងមានសេរីភាពសាសនាការកសាងហេដ្ឋារចនាសម្ព័ន្ធការបញ្ចេញមតិក្នុងក្របខ័ណ្ឌច្បាប់ការរៀបចំការបោះឆ្នោតជាទៀងទាត់យើងគោរពជំនឿរបស់ប្រជាជនការពារបាននៅសេដ្ឋកិច្ចឯកជនរបស់ប្រជាជនក្នុងដំណាក់កាលដែលយើងពង្រឹងការអនុវត្តវបដើម្បីប្រមូលចំណូលជូនរដ្ឋរក្សាស្ថានភាពស្ថិរម៉ាក្រូសេដ្ឋកិច្ចនិងពង្រីកសក្តានុពលធនធានមនុស្សឲ្យទៅជាមូលធនមនុស្សខ្ពស់ដើម្បីកសាងខឿនការពារជាតិដ៏រឹងមាំនោះគឺប្រជាធិបតេយ្យដែលកម្ពុជាបាននិងកំពុងធ្វើដំណើរហើយកម្ពុជានឹងបន្តធ្វើដំណើរទៅមុខទៀតលើមេគានេះ